ណែនាងចង់ស្ដាប់រឿងខ្មោចដែរអត់ចង់លោកធ្លាប់បានជួបនារីស្លៀកឈុតក្រហមម្នាក់ដែរឬអត់ហ៊ីយុនចាំគ្នានាំអញទៅផ្ទះប៉ះវាសោះ